ចាំបងប្អូនទាំងអស់គ្នាកន្លែងនេះគឺជាកន្លែងដល់របស់ការឲ្យកន្លែងនេះគឺជាកន្លែងដល់ការឲ្យនោះគាត់ទៅមករបស់ជាកសិករខ្មែរយើងហើយខ្មែរយើងយកកម្មវិធីនេះមករៀបចំជាការដល់អំបុកដល់អំបុកស្រូវថ្មីដំបូងនេះគេបាន ហូបដល់ផងតែពិសេសគេនឹងយ៉ាងការទទួលនេះបានថាតែទទួលបានតាមមុខត្រូវដំណើរមានលក្ខណៈខុសគ្នាការតាមមុខត្រូវដំណើរជាមួយការប្រកត្រូវដំណើរផងត្រូវនឹងបន្តទុំយូរនឹងខ្ចីល្មមប្រើលឺស្ដាប់ផ្សេងហើយបន្តថាបានបុកច្រើនតែការបុកមានចាំគាត់ស្វែងបងប្អូនទាំងអស់គ្នាឥឡូវនេះនៅខាងក្រៅនេះគឺជាប្រទេសចាហើយប្រទេសនេះគឺខ្ញុំជាម៉ោង10ទៅម៉ោង6បានគេបដាយហើយឥឡូវនេះគណៈកម្មការគាត់កំពុងតែរៀបចំដើម្បីចៃជូនបងប្អូនទាំងអស់គ្នាដែលមកទីនេះយកមួយទៅបដាយនៅឯវត្តស្រះស្រះយើងនៅមុខនឹងហើយអ្វីដែលសំខាន់នោះប្រទេសនោះពេលដែលយើងបដាយនឹងគឺយើងសូមបួងសួងនៅអ្វីដែលយើងចង់បានអ្វីដែលយើងចូលចិត្តនៅក្នុងជីវិតចាប់ពីទីនេះគឺយើងយកទៅបដាយមានន័យថាឲ្យយើងនឹងបួងសួងចង់បានសេចក្តីសុខហើយនឹងមានសុភមង្គលនៅក្នុងជីវិតចា៎ហើយតែយើងចង់បួងសួងឲ្យក្បាលដែរឲ្យតែយើងចង់បានអូយយើងមិនថាទីដែរយើងមិនថាទីដែរយើងតែបានមកដល់ដែរអូតាំងតាហើយចា៎តែយើងក៏មិនទាន់នឹងថាតើត្រង់ណាទៅ ថ្ងៃបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាត្រង់ដែរទទួលបានចៃលភីបីបងប្អូនទាំងអស់គ្នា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 បងប្អូ
lâu chăm sông bạc cam lệch bay đâm chăm đâm chơi lệch thi chăm nát nạ lệch bay cha ban tờ lơ crom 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 ai tờ crom ai mà ban ê bông bơ quạt nơi thẳng crom quạt quạt miên nè quạt chết vừa chạy anh chắc quạt mơ đăng thả crom nát ban được vừa lệch thi lệch bay này ô hô xa hai mệnh tên cha à lâu cùng ai có rong chăm dù crom ta tờ tua ban chơi lệch thi lệch bay cứ crom ចាសសូមចុចនំមកចាចាប៉ិជីដូចក្តីប្រាថ្នាមែនអញ្ចឹងឆេលីធីលេខ3គឺទទួលបានទឹកប្រៃចំនួន30,000រៀលក៏ដូចជាទឹកផ្លែឈើមួយកេះសុំទោសចាទឹកសុទ្ធមួយកេះមីមួយកេះផងដែរក៏ដូចជានំនិងទឹកផ្លែឈើឈីមមួយកន្ត្រកផងដែរចា Hello.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.